តើយើងប្តឹងទៅ ICJ ពីប្រាសាទតំបន់ធំ ប្រាសាទតំបន់តូច ប្រាសាទតាក្របី តំបន់មុំ3 តើយើងចំណេញបានប៉ុន្មានដែរ? ចម្លើយការចំណេញគឺមិនចំណេញទេ ព្រោះប្រាសាទយើង ប្រាសាទជាប្រាសាទរបស់ខ្មែរ។ បើសិនជាយើងប្តឹងមិនមែនជាប្រាសាទរបស់ខ្មែរ ហើយយើងបានតំបន់ទាំង4នោះមកវិញ អាហ្នឹងហៅថាចំណេញ។ អានេះគ្រាន់តែទៀមទា គាត់ប្តឹងយករបស់យើងមកវិញ ដូច្នេះគ្រាន់តែបានតែរួចដើមតែប៉ុណ្ណេះ។ អាហើយមួយយ៉ាងទៀត បានតែប្តឹងទៅហើយ ចុះហេតុអ្វីមិនប្តឹងតំបន់ទឹកសមុទ្រដែលមានទំហំ30000គីឡូម៉ែត្រការ៉េ ហើយនឹងវាលឥន្ទ្រី មិនក៏យើងមិនប្តឹងរួមគ្នាទៅ? បើយើងបានតែប្តឹងទៅហើយនោះ បាទ។ ហើយសូមបញ្ជាក់មួយយ៉ាងទៀតដែរថា តំបន់ទាំងអស់នោះដែលយើងបានរៀបរាប់ខាងលើ កាលចំនួនសង្គមរាជនិយម សម័យសាធារណរដ្ឋលន់នល់ សម័យខ្មែរក្រហម គឺរបស់នោះពុំទាន់មានពីណាថៃឬយួនណាមកលុកលុយយកទេណា គឺជារបស់យើងពិតពិត។ ទៅតែសម័យរាជានិយមអាស្រ័យធម្មនុញ្ញទី2 រាជានិយមទី2 និងសម័យដៃចូលទេ ទៅយើងបាត់របស់ទាំងនោះ ហើយក៏យើងបានប្តឹង យើងនាំគ្នាប្តឹង។ ដូច្នេះការប្តឹងនេះ បើយើងមិនប្តឹងគឺវាខាត តែបើយើងបានប្តឹងមកវិញ គឺគ្រាន់តែរួចដើមតែប៉ុណ្ណោះ គឺជារបស់យើង យើងទៅប្តឹងយករបស់យើងមកវិញ។